អនុញ្ញាតគ្រប់ជម្រាបសួរបងប្អូនប្រិយមិត្តតាមបណ្ដាញសង្គម YouTube ជាទីមេត្រីបងប្អូនណាសម្រាប់ថ្ងៃទី29ខែឧសភាឆ្នាំ2026នេះគឺខ្ញុំបាទសូមធ្វើវីដេអូទាក់ទងទៅនឹងការលក់ក្របីចំនួន4ក្បាលបងប្អូនឥឡូវនេះគឺខ្ញុំបាទសូមពិពណ៌នាក្បីនីមួយៗដើម្បីឲ្យបងប្អូនបានជ្រាបជាព័ត៌មានខ្លះៗសម្រាប់ក្បីទី1នេះគឺជាប្រភេទក្បីឈ្មោះស្ទាវមួយណា គឺជាប្រភេទក្បីឈ្មោះស្ទាវកម្ពស់កម្ពស់របស់វាប្រហែលជា1ម៉ែត្រ26បងប្អូនណាកម្រិតធាត់របស់វាគឺមួយលឹបគួសមហើយក្បីទី2នេះគឺជាប្រភេទក្បីមេបងប្អូនណាគឺជាប្រភេទក្របីមេគឺជាប្រភេទក្បីមេកម្ពស់វាប្រហែលជា1ម៉ែត្រ28បងប្អូនប្រហែលជា1ម៉ែត្រ28មៀតដៀងធំល្អណាស់កម្ពស់កម្ពស់វាប្រហែលជា1ម៉ែត្រ30បងប្អូនប្រហែលជា1ម៉ែត្រ30ហើយប្រភេទក្បីទី3នេះគឺជាប្រភេទក្បី មេកមុំបងណាគឺជាភេទក្បីមេកមុំកម្ពស់អុយប្រហែលជា1ម៉ែត្រ26 27ហ្នឹងបងណាប្រហែលបងណាយកបានវាស់ទេបងណាប្រហែលបើនិយាយពីកម្រិតធាត់របស់វាគឺលឹបលាបតែម្ដងបងប្អូនមានតម្រូវការចង់ទិញអីគឺបងប្អូនអាចទំនាក់ទំនងលេខទូរស័ព្ទរបស់ខ្ញុំបានបានបងណាលេខទូរស័ព្ទរបស់ខ្ញុំបានមានចំនួន2ខ្សែខ្សែទី1គឺ097 81 13 487ខ្សែទី2 076 210 3574 ហើយសម្រាប់ក្បីចុងក្រោយក្បីទី4នេះគឺជាភេទក្បីឈ្មោលងាក់បងគឺជាភេទកូនក្បីឈ្មោលងាក់កម្ពស់របស់វាប្រហែលជា1ម៉ែត្រម៉ែត្រ16 17បងណាម៉ែត្រ16 17កម្រិតធាត់របស់វាគឺមិនគួរសមដែរសម្រាប់ទីតាំងក្បីនេះគឺមានទីតាំងស្ថិតនៅក្នុងស្រុកស្វាយទៀបខេត្តស្វាយរៀងបងប្អូនណាស្រុកស្វាយទៀបខេត្តស្វាយរៀងបងប្អូនអាច ឡើងមកមើលផ្ទាល់ក៏បានដែរណាសម្រាប់បងប្អូនដែលមានទីតាំងស្ថិតនៅក្នុងខេត្តស្វាយរៀងចិត្តចិត្តខ្ញុំគឺបងប្អូនអាចឡើងមើលផ្ទាល់ទៅមកក៏បានដែរសម្រាប់វីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេបងណាអរគុណច្រើនជម្រាបលាជួបខ្ញុំបាទនៅវីដេអូក្រោយអរគុណបងប្អូន។